ខ្ញុំបានបាញ់តិចថ្ងៃនេះមានតម្លៃ special ជូនសម្រាប់បងប្អូនដែលត្រូវការ Note 9មានដល់តែជាង40បាទគ្រឿង promotion discount សម្រាប់បងប្អូនជាវទូរស័ព្ទនៅមាញ់បន្តិចបាទ102លក់ឲ្យចុះហើយ340ដុល្លារទេក្រិត A ស្អាតតែម្ដងបាទនឹង103បងប្អូនមកផ្ដល់ជូនតា335ដុល្លារទេចុះ20ដុល្លារបន្ថែមបាននឹង129ផ្ដល់ជូនតា350ទេបាទក្រិត A ស្អាតលក់ជូនតា350ទេបាននឹងក្រេត A ស្អាតទេបងប្អូនបាទនេះគឺ355ដុល្លារបាទ Note 9ចុះ20ដុល្លារសម្រាប់បងប្អូនដែលត្រូវការលេខ103 360ដុល្លារនិងប្រភេទ116បងប្អូនណាផ្ដល់ជូនតែ360ដុល្លារទេស្អាតដូចថ្មីនិង350ដុល្លារ125ចុះជូន20ដុល្លារបន្ថែមនិងប្រភេទបាទ126ចុះជូន20ដុល្លារក្រេត A ស្អាតលក់តែ350ដុល្លារទេ123បងប្អូនមក307ក្រេត A បាទចុះជូន20ដុល្លារបន្ថែមសម្រាប់បងប្អូនដែលត្រូវការ124ចុះជូនសល់តែ340ដុល្លារទេបាទនឹងប្រភេទបាទ model 132បាទចុះជូន20ដុល្លារសល់390សម្រាប់បងប្អូន complete បាទដាក់លេខទូរស័ព្ទនិងទីតាំងក្រុមមាញ់ទីនិងតំណងទៅវិញនឹង131 370ដុល្លារមក 8G 512G និងប្រភេទ117 310ដុល្លារទេបងប្អូនបាទសឹងតែស្អាតដូចថ្មីទៅហើយនឹង143 380ដុល្លារបងប្អូនបាទ Note 9 512 128G មិនធម្មតាទេនឹង119 360ដុល្លារចុះ20ដុល្លារបន្ថែមសម្រាប់បងប្អូនត្រូវការ111 380ដុល្លារសល់តែ360ទេថ្ងៃនេះបាទ138ចុះ20ដុល្លារសល់308សម្រាប់បងប្អូនត្រូវការ Note 9 RAM 8 512G និងសម្រាប់បងប្អូនដែលត្រូវការបាទ139 8 512 360ដុល្លារបាទនឹង115ចុះជូន20ដុល្លារគឺ RAM 8 512G ពណ៌ស្វាយ307ទេបាទនឹងលេខបន្តបងប្អូនមកគឺលេខ136 8G 512G 385ដុល្លារក្រេត A ស្អាតថ្មីថ្មីតែម្ដងបងប្អូនអើយ137បងប្អូនមក 98% 400ដុល្លារចុះ20ដុល្លារ308បាទនឹងប្រភេទ model នេះគឺលក់ឲ្យតែ307ទេ 98% ដូចថ្មីតែម្ដងនឹង140បងប្អូនត្រូវការមកគឺ complete តម្លាក់លេខបងប្អូនផ្ដល់ជូនតែ390ចុះជូន20ដុល្លារសល់378 512G និងក្រេត A បាទផ្ដល់ជូនតែ410ចុះ20ដុល្លារសល់4390បាទ135បាទ395ចុះ20ដុល្លារសល់375ដុល្លារបាទ135នេះនិង122ដែលមានតម្លៃត្រឹមតែ375ដុល្លារផ្ដល់ជូនតែ355ដុល្លារទេចុះ20ដុល្លារនានការធានាជូនដល់តែ2ខែសម្រាប់បងប្អូនត្រូវការឆ្នាំស្រាក់ Caskin Zoom ថែមតែ8ដុល្លារធានាជូន2ខែតែម្ដង121បងអា350ដុល្លារទេធានាជូន2ខែថែម8ដុល្លារថែមគ្រឿងម៉ាសេតបាននឹង118 320ដុល្លារ 94% អូយ Note 9 320ហ៎បងបាននឹង120បង 6G 128តា340ទេចុះ20ដុល្លារបងប្អូន114 8G 512 308 512នឹងប្រភេទ101បាទផ្ដល់ជូនតា350ដុល្លារទេថ្ងៃ31គេមកយក30 31លេខ113 6G បង 128 340ទេចុយមកក្រេត A 340 Note 9
5,807បងចុះ20ដុល្លារបាទ350ដុល្លារនៅស្អាតដូចថ្មីបងប្អូនអើយអាពណ៌ស្វាយនេះសឹងអាមើលទៅដូចថ្មីតែម្ដង106,376,128,350ទេបងបាទនឹង110បង310ដុល្លារ 90% កាណេតស្អាតតែម្ដងបាទនឹងសម្រាប់បងប្អូនដែលត្រូវការ109,335ដុល្លារសឹងតែមិនកោតសំបីតែបន្តិចសម្រាប់បងប្អូនដែលជឿបាទទូរស័ព្ទនឹងម៉ាញ់បន្តិចកុំភ្លេចបាទសួររកប្រភេទកាណេត A បាទដៃខ្ញុំនេះសុទ្ធតែកាណេត A ហើយអញ្ចឹងសម្រាប់បងប្អូនត្រូវការកាណេត A 350និង370មានឆ្នាំងសាកកាស skin zoom 1 set និងមានការធានាជូន2ខែអញ្ចឹងអាចយកស្ទើរតិចតិចដល់350ទេនឹងសម្រាប់បងប្អូនដែលត្រូវការស្ទើរតែរៀងខ្លាំងតិចក៏តែអេក្រង់អត់មានកូដហើយសំបកក៏អត់មានកូដដែរតែក៏ប៉ិតតែទួនតិចដល់330នឹងបងយកក្រេត A ស្អាតដូចថ្មីឆ្នាំងសាកកាស skin ស្រមធានាជូន2ខែបាទផ្ដល់ជូនតែ370ដុល្លារទេ370ស្អាតដូចថ្មីបងប្អូនមក Note 9 6G 128G តែមានពណ៌ gold ហើយនិងពណ៌ស្វាយបាទនៅលើដៃខ្ញុំប្រហែលគ្រឿងនេះនឹងសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទពណ៌ខ្មៅពណ៌ខ្មៅនេះក៏មានតម្លៃល្អដែរបាទផ្ដល់ជូនតែ370មានឆ្នាំងសាក់កាស skin ស្រម1 set បូកការធានាជូន2ខែបាទខ្មៅនេះគឺលឹកបានតែម្ដងគឺថ្មីតែម្ដងបាទថ្មីតែម្ដងបាទនៅតែប្រហែល10គ្រឿងនេះទេអញ្ចឹង Note 9RAM 6G 128G ស្អាតក្រេត A កញ្ចប់ធានាជូន2ខែ370សម្រាប់បងយកស្ទើរតិច350ដុល្លារសម្រាប់បងយកស្ទួរទៅសឹងតែ 95% 97% តែ330ទេអញ្ចឹងបងប្អូនដែលត្រូវការកញ្ចប់សេរីណាមួយដូចជា Note 9បាននៅលើតុខ្ញុំនេះខ្ញុំប្រម៉ូសិនខ្លាំងមែនទែនដល់តែ40ជាងគ្រឿងដល់50គ្រឿងឯណោះអញ្ចឹងបងប្អូនត្រូវការ Note 9ជាពិសេសគឺពណ៌ Gold នេះម៉ែអើយថ្មីដូចទូរស័ព្ទណាទេដែលមានតម្លៃត្រឹមតែ370ដុល្លារមានឆ្នាំងសាកកាស skin ស្រមធានាជូន2ខែកញ្ចប់សម្រាប់បងប្អូនដែលត្រូវការកុំភ្លេចជួយ Share វីដេអូនេះទាំងអស់គ្នាសូមពរឲ្យបងប្អូនជួយ Share ឲ្យបងប្អូនមួយមកបងប្អូននឹងធ្វើវីដេអូថ្មីបន្ថែមទៀតជូននឹងមាន Big Promotion បន្ថែមផ្គាប់ជាមួយការធានានិងកាដូពិសេសសម្រាប់បងអ៊ំទូកខាងមុខនេះអញ្ចឹងបងប្រប្រៃនៃជាតិរៀងចិត្តមកដល់ហើយកំភ្លេងអញ្ជើញជាវទូរស័ព្ទនឹងម៉ាញ់តិចត្រូវការស្មាតហ្វូននឹកដល់ម៉ាញ់តិចមុនគេខ្ញុំបានម៉ាញ់តិចសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយកំភ្លេចជួយ Share បងអូនមួយផងអរគុណច្រើន